ងនេះជំនឿទាំងអស់កម្មជនស្កាន់រីណាក់យន់គណៈបកសំព្រឹទ្ធទាំងអស់បានស្ដាប់ហើយលើហើយអំពីរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពុងដែលជំនឿអំពីតម្លៃនៃសិទ្ធិមនុស្សនេះមុននោះខ្ញុំបន្តជម្រាបជូនបងប្អូនជំនឿជាតិពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សនេះជាជាថាបងប្អូនខ្លះប្រចាំបងអំពីស្ថានភាពការអនុវត្តនយោបាយក្នុងពេលបច្ចុប្បន្ននេះផងដែរខ្ញុំសូមជម្រាបថាការដែលគណៈបកទាំងពីរបានជជែកគ្នាបានដោះស្រាយបញ្ហាមួយចំនួនដែលជាការចាក់ស្ដារនេះគឺដោយសារក្នុងគោលដៅសំខាន់មួយដើម្បីធ្វើយ៉ាងណាឲ្យមានបរិយាកាសល្អក្នុងការបោះឆ្នោតនាពេលខាងមុខហើយបរិយាកាសក្នុងការបោះឆ្នោតនេះគឺមានន័យថាជាសិទ្ធិរបស់ប្រជាពលរដ្ឋក្នុងការបោះឆ្នោតនេះហើយជាគោលបំណងដើម្បីធ្វើឲ្យមានបរិយាកាសនេះជាការដោះស្រាយបញ្ហាដើម្បីឈានទៅរកការបោះឆ្នោតពីព្រោះយើងតាមតោកគ្នាមិននេះអាដាមអេជីមបានលើកហើយថាប្រធានរបស់យើងថ្ងៃនេះក្នុងជំនឿសិទ្ធិមនុស្សក្នុងលោកលើកទី68ដែលគណៈបកសង្គមជាតិរៀបចំនេះគឺប្រធានរបស់ពាក់ព័ន្ធនឹងសិទ្ធិក្នុងការបោះឆ្នោតសិទ្ធិចូលរួមក្នុងការបោះឆ្នោតសិទ្ធិជាអ្នកបោះឆ្នោតសិទ្ធិជាអ្នកប្រជុំបោះឆ្នោតនោះចឹងហើយបាទជាយើងទាំងបងប្អូនឲ្យបានយល់អំពីអ្វីដែលមានចែកពីមានគរិយទៅរកស្គាល់ខាងលើខ្ញុំសូមបញ្ជាក់ថាក្នុងប្រទេសប្រជាធិបតេយ្យគឺគេតែងតែបើកឱកាសឲ្យប្រជាពលរដ្ឋជ្រើសរើសមេដឹកនាំតាមរយៈការបោះឆ្នោតតាមឆន្ទៈរបស់ប្រជាពលរដ្ឋហើយបិទបានគេអរិយការបោះឆ្នោតដោយសារពីដើមឡើយសម័យពុទ្ធកាលពីដើមឡើយមនុស្សរស់នៅជាកូនសម្ព័ន្ធរស់នៅជាកូនសម្ព័ន្ធក្នុងព្រៃហើយអ្នកណាជាមេដឹកនាំក្នុងកូនសម្ព័ន្ធហ្នឹងគឺអ្នកណាដែលមានកម្លាំងខ្លាំងជាងគេមានមន្តអាគមច្រើនជាងគេមានអាវុធប្រកែកចាប់ចាក់ច្រើនជាងគេអ្នកហ្នឹងទៅធ្វើជាមេដឹកនាំនឹងសម័យពុទ្ធកាលហើយអ្នកដទៃទៀតដែលរស់នៅក្នុងកុលសព័ន្ធបលំឡានព្រឹកឡានចេញទៅដើរបាញ់សត្វដើររកមហូបរកបន្លែរកផ្លែឈើតាមព្រៃទៅបាននាំទៅលោកមកដល់ឆ្លៃជំរុំវិញគឺអត់បានទទួលទានខ្លួនឯងប្រកលឲ្យមេកន្ទ្រានហ្នឹងប្រកលឲ្យអ្នកមេដឹកនាំហ្នឹងដែលមានអំណាចជាងគេហ្នឹងអត់ទៅរយទេបាទគាត់មានអំណាចខ្លាំងគាត់អ្នកបាញ់ចែកទៅវិញគាត់បានចែកគាត់ចង់ឲ្យពីណាប្រមាណឲ្យទៅហើយលើគាត់ទៅអស់ស្អីក៏ដោយហើយទៅណាមកតាមគាត់សម្រាប់ចោលអត់មានតឡាកាគឺកាត់ចូលគាត់តែកាត់ចូលទៅដល់មានការពីសម័យគបកាបើមនុស្សវិវត្តការវិវត្តបើមនុស្សមានគូក្បាលមានសម្បជញ្ញៈក៏មនុស្សចាប់ផ្ដើមពិចារណាឡើងវិញថាចង់ឲ្យមិនខ្លួនឯងជាមនុស្សដែរខំទៅរកកាត់ព្រៃមុតបឡាដើរឆ្ងាយព្រោះថ្នាក់ប្របាយាចូលបានមកឲ្យគេដាក់ចាក់ចាយវិញទៅនៅក្នុងកន្លែង
ាត់ចែងតាមចិត្តហើយគេមិនពេញចិត្តទេសម្រាប់យើងស្គាល់បានក៏បានមនុស្សចាប់ដល់ពិចារណាជុំក្នុងសង្គមបុព្វកាលហ្នឹងក៏ចាប់ដល់ដល់ចាប់ដល់រឿងបម្រាស់ចិត្តដែរអាឡោះអត់ទេអត់មានចាំតណ្ណាខ្លាំងណាស់បកែមុនដល់គុំណាស់បកែកាត់ចាក់ទៅធ្វើមេទេត្រូវអានេះបោះណៅជ្រើសរើសនេះនេះពីចាប់ដំណើរតាំងពីដើមមកហើយវិវត្តដំណាក់កាលទី2ដំណាក់កាលទី2ការបោះឆ្នោតនេះគឺចាប់ដើមនៅក្នុងប្រើប្រាស់ប្រព័ន្ធប្រជាធិបតេយ្យប៉ុន្តែប្រជាធិបតេយ្យដោយផ្ទាល់អត់ចូលយ៉ាងម៉េចអត់ទេហោះក្នុងប្រទេសមួយបើចង់សម្រាប់ច្បាប់អីមួយសម្រាប់រឿងអីមួយឲ្យមនុស្សទាំងអស់មកធ្វើប្រជាបតកមកលើដៃដល់ចឹងមានការលំបាកមានមងាយបងមនុស្សច្រើនបើឲ្យមកបោះឆ្នោតមកធ្វើប្រជាបតកក្នុងការសម្រាប់អីក្នុងរឿងទាំងអស់របស់ប្រទេសជាតិហើយលំបាកមនុស្សច្រើនពេកគ្រប់មើលដល់ខ្សែរបស់គេដែរក៏បានបង្កើតវិធីបោះឆ្នោតមួយទៀតគេថាបោះឆ្នោតតាមរយៈកម្លាំងមិនមែនបោះចោលត្រង់ត្រង់ទេគឺបោះចោលរឿងតំណាងរាជដែលពេញតំណាងរាជនេះតំណាងបរិយាមែនជាវាយរាជអ្នកដែលជាប់ហើយណាមានតែការរាជនេះជួលជួលអ្នកហ្នឹងឲ្យធ្វើការបម្រើគាត់ហើយអ្នកអាចច្រើនទៀតខ្លួនឯងសុខចិត្តអត់គ្រៀមចាស់ព្រោះចាស់ប៉ុនបំពួនបំតាក់ទិញឡានទិញម៉ូតូទិញកង់លក់អីបានចេញហើយបំពួនបំតាក់បាទតំបសីទាំងអស់យកលុយទៅណាយកលុយមកឲ្យតំណាងរាជណាគាត់ធ្វើការដើម្បីបម្រើរាជវិញណាស់ជាបោះឆ្នោតសំខាន់នេះហើយបោះតំណាងរាជណាគាត់ធ្វើម៉េចមិនអាចគាត់តំណាងទៅអស់ដែលព្រះបោះឆ្នោតឲ្យណាគាត់ទៅធ្វើការងារផ្ទាល់ទាំងអស់នេះទេតំណាងរាជគាត់អ្នកអង្គុយធ្វើច្បាប់និងអនុវត្តនឹងតាមតាមការអនុវត្តច្បាប់អាចទៅសួរសត្វតុកប្រជាប្រដ្ឋមានបញ្ហាអីចឹងតំណាងរាជតែគេបោះឲ្យជាតំណាងរាជមកនេះជាអ្នកជ្រើសរើសមនុស្សដើម្បីទៅដឹកនាំប្រទេសទៅដឹកនាំរដ្ឋាភិបាលចឹងរដ្ឋាភិបាលជាអ្នកបម្រើបន្តទៀតពីតំណាងរាជចឹងអ្នកដែលគោះជាងគេគឺរាជរាជអ្នករើសតំណាងរាជណែជាអ្នកបម្រើណាកូនបម្រើតើរើសមកទៀតរដ្ឋាភិបាលជាចៅបម្រើទៀតតាមពិតរដ្ឋាភិបាលត្រូវនៅក្រុមសិទ្ធិមិនរដ្ឋាភិបាលគួរសិទ្ធិទេបាទហើយបានសិទ្ធិត្រូវឯស្រាប់ចិត្តតាមតាមចិត្តត្រូវចិត្តតាមរៀននេះហើយជាអ្វីដែលចាំចង់និយាយថាគឺគេឲ្យតម្លៃទៅលើសិទ្ធិខ្លាំងណាស់ហើយសិទ្ធិដែលខំជាងគេគឺសិទ្ធិក្នុងការបោះឆ្នោតទាំងហើយចឹងហើយសូមឲ្យបងប្អូនទាំងអស់ឲ្យតម្លៃអត់ខ្លាំងទៅលើការបោះឆ្នោតទៀតអាហ្នឹងជាតើចង់ថោកបំផុតបើយើងបោះឆ្នោតរើសតំណាងរាស្ត្រខុសយើងក៏រើសរដ្ឋាភិបាលខុសដែរហើយរដ្ឋាភិបាលនឹងតែរើសច្បាយអែករើសអីគេបន្តទៀតពីគុំនឹងស្រុកអីបរិយាជាតិខុសអត់យើងនឹងទឹកណែហូរដែរពីហើយចាំចាំនិយាយអំពីតម្លៃនិស្សិតការបោះឆ្នោតគឺមានតម្លៃខ្លាំងណាស់តាមប្រទេសសិទ្ធិជារួមសិទ្ធិជារួមស្អីថាសិទ្ធិចាំអមម្នាក់ហ្នឹងអ្នកខ្លះអត់ចូលចិត្តសិទ្ធិទេអត់ចូលចិត្តសិទ្ធិណាស់បើកសិទ្ធិមនុស្សនេះវាជាគុណធម៌ជាគុណធម៌មួយដល់ថ្លៃហើយគួរជាងគេបំផុតមានតម្លៃជាអ្វីៗទាំងអស់ព្រោះសិទ្ធិមនុស្សនេះអត់មានអ្នកណាឲ្យមកយើងទេគឺមានមកពីកំណើតមនុស្សគ្រប់រូបកើតមកត្រូវតែមានសិទ្ធិ
អត់មានណាចាំណាយកមកទេណាអត់មានណាមានសិទ្ធិបោកយកទៅវិញជាសិទ្ធិបោកយកកុំពីសេរីភាពបាទសិទ្ធិថាអ្វីដែលយើងមានមកពីកំណើតជាមូលដ្ឋានដើម្បីឲ្យយើងរស់នៅសមរម្យផ្លៃផ្លោជាលោកចំណុចយុវន័យនៃសិទ្ធិនោះគឺជាសេចក្តីផ្លៃផ្លោរបស់លោកកាលណាអ្នកណាបាត់សិទ្ធិអ្នកណាបាត់សេចក្តីផ្លៃផ្លោកាលណាអ្នកណារំលោភសិទ្ធិគឺអ្នកណារំលោភសេចក្តីផ្លៃផ្លោរបស់លោកណាមានអង្គការតាសិទ្ធិអាចស្រ័យពីស្រ័យពីគឺអ្វីស្រ័យពីគឺជាសេចក្តីត្រូវតើយើងការជាមនុស្សហើយយើងត្រូវការស្រ័យពីបាទស្រ័យពីគឺជាសេចក្តីត្រូវការរបស់មនុស្សដើម្បីឲ្យមនុស្សណារស់នៅប្រកបដោយសេចក្តីផ្លៃផ្លោណាអ្នកពោលយើងការបោះសិទ្ធិមានសេចក្តីផ្លៃផ្លោតើគេយកបាត់របស់យើងយើងអត់មានគ្រប់យើងប្រើស្រ័យពីរបស់យើងដើម្បីទៅទាមទារយកយកសេចក្តីភាពមកវិញយកសេចក្តីផ្លៃផ្លោមកវិញតែគឺបាតកម្មគ្រឿងអូនកម្មការតវ៉ាបើចិនទៅទេណាដើម្បីទាមទារយកសេចក្តីផ្លៃផ្លោមកយើងវិញណាហើយគេថាសេចក្តីភាពអញ្ចឹងគេជាប់គ្នាសិទ្ធិសេចក្តីភាពសិទ្ធិសេចក្តីភាពនឹងជាប់ទៅជាមួយគ្នាណានេះជានិយមម្ល៉េះហើយមានអ្នកដំណើរខ្លះប្រទេសខ្លះអ្នកនយោបាយខ្លះគឺផ្ដោតទៅលើផ្នែកសិទ្ធិសេរីភាពហើយមានអ្នកនយោបាយខ្លះមានប្រទេសខ្លះអ្នកដឹកនាំខ្លះអត់លវលរឿងសិទ្ធិសេរីភាពទេក៏ផ្ដោតទៅលើសន្តិភាពនិងស្ថិរភាពណាប៉ុន្តែកូនតោដល់គ្នាទេពីណាគឺកូនតោដើម្បីទៅរកស្វែងរកការអភិវឌ្ឍនិងការរីកចម្រើនរបស់ប្រទេសជាតិអ្នកខ្លះទស្សនៈខ្លះគេថាដល់មានសិទ្ធិមានសេរីភាពបានមានការរីកចម្រើនមានការអភិវឌ្ឍន៍ពិតប្រាកដហើយដល់អ្នកខ្លះគេថាមិនបាត់សិទ្ធិសេរីភាពទេអត់តែមានសន្តិភាពស្ថិរភាពមានតែអភិវឌ្ឍន៍មានតែការរីកចម្រើននេះទស្សនៈក្នុងពិភពលោកគឺខ្វែងគ្នាពីរនៅក្នុងសង្គមពីរសង្គមអ្នកដែលទៀងទៅរកកុម្មុយនីស្តសង្គមនិយមគេថាមិនខ្វល់ពីសិទ្ធិសេរីភាពកត្តាមួយអត់តែស្ថិរភាពកត្តាមួយអត់តែមានស្ថិរភាពអស់ស្មុគស្មាញអត់ដឹងស្គមគេស៊ីស៊ីតែគេអត់ដឹងស្គមអត់អត់ដែរបាទនេះរបស់សង្គមតែមាននានាការកុម្មុយនីស្តហើយនានាការសង្គមនិយមនោះគឺពីដើមមកណាខាងឆ្វេងខាងឆ្វេងនេះគេចិនកត្តាសំដៅធ្វើម៉េចឲ្យមានស្ថិរភាពជាអត់អត់ខ្វល់ទេអត់ខ្វល់រឿងសិទ្ធិមិនសិនដែរអត់តែមានស្ថិរភាពថាមានស្ថិរភាពគឺអភិវឌ្ឍន៍ប៉ុន្តែពួកអ្នកសេរីនិយមពួកអ្នកសេរីនិយមគេថាបើអត់មានសិទ្ធិសេរីភាពទេគ្មានទេការអភិវឌ្ឍន៍ទៅអភិវឌ្ឍន៍បានតែមនុស្សតែមួយក្រុមតែខ្លាំងទេអញ្ចឹងសំណួរនេះអស់រយៈពេល60ឆ្នាំទៀតហើយតែពិភពលោកបានយកមកជជែកគ្នាជាប្រធានបទបាទជាប្រធានបទច្រើនណាស់រហូតចុងក្រោយគេរកឃើញថាអាជីវសាស្ត្រមានអង្គប្រជុំមួយនៅការសហជាតិគឺគេបានក្នុងឆ្នាំ1998គឺគេមាននយោបាយមួយគេធ្វើសិក្ខាសាលាមួយគេរកឃើញថាពីណាស់ទៅទៅប្រទំគ្នាសិទ្ធិសេរីភាពហើយនឹងសន្តិភាពនិងស្ថិរភាពត្រូវតែមានទំនាក់ទំនងគ្នាអានឹងបានមនុស្សទទួលបានសេចក្តីសុខវិជ្ជាជីវៈប្រកបដោយគ្នានេះ
អើរបស់ឃើញទេมันអាចនិយាយតែពីសិទ្ធិមនុស្សសិទ្ធិសេរីភាពហើយអត់និយាយពីសន្តិភាពស្ថិរភាពទេហើយក៏មិនអាចនិយាយទៅពីសន្តិភាពស្ថិរភាពអត់គិតពីសិទ្ធិសេរីភាពទេអញ្ចឹងអពីនោះត្រូវទៅតាមគ្នាទៅតាមគ្នាបើពីនោះត្រូវតាមតាមគ្នាត្រូវបានជាប្រយោជន៍ដល់ប្រជាពលរដ្ឋប្រកបប្រយោជន៍ដល់ប្រទេសជាប្រកបអញ្ចឹងហើយបាទជាខ្ញុំសូមបញ្ជាក់ថាយើងត្រូវការត្រូវការអីក្នុងនាមជាពលរដ្ឋត្រូវការជីវភាពត្រូវការរីកចម្រើនត្រូវការការអភិវឌ្ឍត្រូវរស់នៅក្នុងសុខដំរមនីត្រូវមានសុខមាលភាពក្នុងគ្រប់គ្នាបងប្អូនមកតាមអ្នកមានអ្នកក្រអ្នកតូចអ្នកធំរំត្រីស្ការអ្នកក្រុមអ្នកជំនាន់នេះត្រូវការ